រដ្ឋភ្លើងរបស់គ្នានៅភៀកកង្កើតកូរ៉េខាងត្បូងស្លាប់ម្នាក់របួសកៅសពីរនាក់លោករនីងជាទីមេត្រីដែលឡាយទីភ្នាក់ងារព្រមមានកូរ៉េខាងត្បូងយន់ហាប់បានរាយការណ៍ថារដ្ឋភ្លើងដឹកអ្នកដំណើរពីខ្សែបានបុកគ្នាកាលពីថ្ងៃទី22កក្កដានៅតំបន់ឆ្នេរសមុទ្រភៀកកង្កើតប្រទេសបណ្ដាលឲ្យមនុស្សម្នាក់ស្លាប់ហើយកៅសពីរនាក់ទៀតត្រូវបានរបួស អញ្ញាធរិកាថាទូមួយរបស់រដ្ឋភ្លើងទាំងពីរបានធ្លាក់ដាច់ពីផ្លូវដែកក្រោយការបោកគ្នាដែលកើតមាននៅវេលាម៉ោង 15:30 នឹង 50 នាទីមកនៅក្នុងស្រុកនៅតំបន់កន្លែង1ចន្លោះស្ថានីយ៍ធាបែកនិង ស្ថានីយ៍មូវកខេតកាន់វុនចម្ងាយប្រមាណជា 270 គីឡូម៉ែត្រពីទីក្រុងសេអ៊ូលនារីអ្នកដំណើរអាយុ 75 ឆ្នាំម្នាក់ត្រូវបានស្លាប់ហើយមនុស្សកៅសពីរនាក់ទៀតត្រូវបានរបួសបញ្ជូនមកកាន់មន្ទីរពេទ្យ3ដែលនៅក្បែរនោះហើយក